ះឃើញសពនារីម្នាក់នៅក្នុងអូរចំការស្វាយពីអគារស្នាក់នៅកម្មកររោងចក្រពេជ្រខ្ចប់ផ្លែស្វាយសមត្ថកិច្ចបានធ្វើការស្រាវជ្រាវបង្ក្រាបករណីកេតកម្មកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2024នៅឃុំបារតេស្រុកកំពង់សិលាខេត្តព្រះសីហនុនៅថ្ងៃទី21ខែកក្កដាឆ្នាំ2024ពេលម៉ោង 16:30 នាទីប៉ុស្តិ៍នគរបាលរដ្ឋបាលឃុំអូរបារតេបានទទួលព័ត៌មានករណីផ្ទះឃើញសាកសពក្នុងអូរដែលស្ថិតនៅក្នុងចំការស្វាយនៅពីក្រោយចម្ងាយប្រហែល100ម៉ែត្រពីអគារស្នាក់នៅរបស់កម្មករវិចិត្រផ្លែស្វាយស្ថិតនៅក្នុងភូមិស្ទឹងតម្រោងឃុំអូរបារតេស្រុកកំពង់សិលាខេត្តព្រះសីហនុសពជនរងគ្រោះមានឈ្មោះសនសំណាងជនជាតិខ្មែរអាយុ21ឆ្នាំជាកម្មកររោងចក្រវេចខ្ចប់ផ្លែស្វាយមានស្រុកកំណើតនៅភូមិអណ្ដូងឃុំស្ទឹកប្រវឹកស្រុករុក្ខគិរីខេត្តបាត់ដំបងបច្ចុប្បន្នស្នាក់នៅអគារបុគ្គលិករោងចក្រវេចខ្ចប់ផ្លែស្វាយក្រោយទទួលបានព័ត៌មាននេះភ្លាមអាចដាំដំស្នីឯកតរដ្ឋាអគ្គស្នងការរឿងនិងជាស្នងការដ្ឋាននគរបាលខេត្តព្រះសីហនុបានដាក់ប័ណ្ណបញ្ជាឲ្យលោកឧត្តមស្នេហ៍ត្រីនបញ្ញាស្នងការរឿងទទួលផែនការងារនគរបាលប្រមទ័នដឹកនាំកម្លាំងជំនាញសហការជាមួយនឹងអធិការដ្ឋាននគរបាលស្រុកកំពង់សិលាធ្វើការស្រាវជ្រាវនិងចាប់ឃាត់ខ្លួនជនសង្ស័យក្នុងកិច្ចប្រតិបត្តិការនេះដោយមានការចូលរួមសម្រាប់សម្រួលនីតិវិធីលោកព្រះរាជអាជ្ញារងឆាយសុភ័ក្ត្រាតំណាងអាយកាអមសាលាដំបងខេត្តព្រះសីហនុក្រោយចុះពិនិត្យកន្លែងកើតហេតុនិងការពិនិត្យសពសមត្ថកិច្ចបានកំណត់មុខសញ្ញាដែលប្រព្រឹត្តបទល្មើសរហូតដល់វេលាម៉ោង 21:30 នាទីថ្ងៃឆ្នាំដដែលសមត្ថកិច្ចជំនាញបានដឹកនាំដោយលោកស្នងការរងទទួលផែនការនគរបាលប្រមទ័នឈានទៅដល់ចាប់ឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះម៉ៃសានភេទប្រុសអាយុ18ឆ្នាំជាជនជាតិខ្មែរមានស្រុកកំណើតនៅភូមិអូរិស័យ2ឃុំម៉ោងស្រុកម៉ោងខេត្តបាត់ដំបងមុខរបរជាកម្មករចិត្តផ្លែស្វាយស្នាក់នៅភូមិស្ទឹងតម្រោងឃុំអូបរទេស្រុកកំពង់សិលាខេត្តព្រះសីហនុក្រោយធ្វើការសាកសួរជនសង្ស័យបានឆ្លើយតាមវិភាខ្លួនបច្ចុប្បន្នធ្វើសកម្មភាពចាប់រំលោភស្ត្រីឈ្មោះសិនសំណាងប៉ិតប្រកាសមែនរឿងហេតុកើតឡើងកាលពីវេលាម៉ោង2យប់ឈានចូលថ្ងៃទី19ខែកក្កដាឆ្នាំ2024ជនសង្ស័យបានធ្វើសកម្មភាពចាប់នាងចុះពីលើអាគារស្នាក់នៅដាក់ចូលទៅក្នុងបន្ទប់ទឹកនិងចាប់ខ្ទប់មាត់ស្ត្រីជនរងគ្រោះរួចអូសទៅខាងក្រៅអាគារប្រហែល15ម៉ែត្រទោះធ្វើសកម្មភាពចាប់រំលោភក្រៅរំលោភបានសម្រេចជនសង្ស័យបានយកខ្សែនីឡុងពណ៌សពីអាវស្ត្រីរងគ្រោះមករឹតករហូតដល់ស្លាប់ក្រៅសម្លាប់រួចជនសង្ស័យបានលើកសពបញ្ឈររួចអប់សពយកទៅទម្លាក់ចោលនៅក្នុងអូរក្នុងចំការស្វាយស្ថិតនៅក្រៅអគារស្នាក់នៅប្រហែល100ម៉ែត្ររួចកាយស្លឹកឈើគ្របចោលតែម្ដងផ្ទះឃើញសពនារីម្នាក់នៅក្នុងអូរចំការស្វាយពីអគារស្នាក់នៅកម្មកររោងចក្រពេជ្រខ្ចប់ផ្លែស្វាយសមត្ថកិច្ចបានធ្វើការស្រាវជ្រាវបង្ក្រាបករណីកេតកម្មកាលពីថ្ងៃទី21ខែកក្កដាឆ្នាំ2024នៅឃុំបារតេស្រុកកំពង់សិលាខេត្តព្រះសីហនុនៅថ្ងៃទី21ខែកក្កដាឆ្នាំ